អ្នកគ្រប់គ្រងឬក៏អ្នកសមរងស៊ីនិយមនៅកម្ពុជាណាមាននៅមានអ្នកគ្រប់គ្រងច្រើនយ៉ាងហោចណាស់ក៏មានអ្នកគ្រប់គ្រងប្រមាណជា2លានអ្នកដែរដែលក្រមលោកកឹមសុខាហ្នឹងគឺមានតែគេហៅថាមានតែមេតបទេប៉ុន្តែអត់មានកូនទាហានទេហើយមេតបភាច្រើនហ្នឹងគឺតែមេតបដែលជាគេហៅថាពួកអ្នកនយោបាយកន្ទេលធំបលំដេកមានន័យថាតាល់តែមកធ្វើនយោបាយហ្នឹងគឺមកណាត់ធ្វើនយោបាយតែ3ខែទេហ្វ្លាយពីអាមេរិកអូស្ត្រាលីទៅគួយផឹកកាហ្វេមើលគេឃោសនាអីតិចតួចអញ្ចឹងទៅហើយតថ្លៃយកតំណែងរាសអីចឹងទៅ